សូមក្រុមជំនាញសួរបងប្អូនប្រិយមិត្តនាយយំតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាត្រកូលខាត់សបាយចិត្ត Monster ពេលបានលេចឮដំណឹងថាខាត់ស្រីវងទទួលធានាម្ដាយទៅរស់នៅប្រទេសដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវជាក់ស្ដែងទៅនឹងអត្តបទព័ត៌មានរឿងរ៉ាវរបស់គ្រួសារត្រកូលខាត់គឺគ្រួសាររបស់តារាពហុជំនាញអ្នកនាងខាត់សុខីមបានទទួលដំណឹងដ៏ល្អនោះសូមប្រិយមិត្តជួយ Subscribe និង Like ជាការពិតណាស់មហាជននិយមតាមដានជីវិតឯកជនរបស់ក្រុមគ្រួសារតារាពហុជំនាញអ្នកនាងខាន់សុខីមប្រកាសជាបានជាដំណឹងច្បាស់ហើយថាបើគិតមកដល់រយៈពេលនេះជាង20ឆ្នាំហើយដែលក្រុមគ្រួសារតរកូនខាត់បានឈោះជើងលើវិថីសិល្បៈបើទោះបីជាលោកឪពុកគឺលោកតាលាវខាត់បានលាចាកលោកឪពុកមែនតែអ្នកនាងខាន់សុខីមនិងបងប្អូនទាំង8នាក់ទៀតនៅតែបន្តបោះជំហានលើអាជីពជាអ្នកចាំរៀងតន្ត្រីករ នៃរបាំមរានដូចដើមហើយក្រោយពីលោកឪពុកបានលាចាក់លោកទៅកូនកូនប្រឆ័យទាំង8នាក់និងកូនប្រសាក៏បន្តមើលថែអ្នកម្ដាយជាទីស្រឡាញ់យ៉ាងយកចិត្តទុកដាក់ស្ទើស្មៅជីវិតផងដែរដោយឡែកក្នុងចំណោមបងប្អូនប្រកូលខាត់ទាំង8នាក់គឺបានដឹងថាគឺមានអ្នកនាងខាត់ស្រីវងដែលជាកូនស្រីទី5កំពុងតែរស់នៅទឹកដីប្រទេសអាមេរិកជាមួយនឹងស្វាមី ឆ្ងាយពីស្រុកកំណើតឆ្ងាយពីបងប្អូនតែម្នេញឯងដែលជារឿយៗអ្នកនាងខាត់ស្រីចាអ្នកនាងខាត់សុធីមតែងលើកយកមកនិយាយនិឹកអាណិតដល់បងប្អូនស្រីនៅឆ្ងាយពីក្រូសាជាងគេយ៉ាងណាថ្មីៗនេះបើតាមការបង្ហោះវីដេអូចាចាំងមានសុភមង្គលនៅលើករណី Facebook របស់អ្នកនាងខាត់សុគីមបានឲ្យដឹងថាមានបដាយរបស់អ្នកនាងគឺត្រៀមទៅរស់នៅឯសហរដ្ឋអាមេរិកហើយក្រោយសម្ភារជួបនៅស្ថានទូត លើកនេះនោះបើក្រឡេកមើលមືកូនៗប្រុសស្រីនានៃប្រទេសកម្ពុជាក៏រំភើបឥតឧបមាដែរដែលម្ដាយរបស់ខ្លួនបានទៅរស់នៅឯសហរដ្ឋអាមេរិកជាមួយនឹងប្អូនស្រីទី5រហូតកូនៗគ្រប់គ្នាច្រៀងរាំឆាយាមអបអរសាទរម្ដាយយ៉ាងពេញទីតែម្ដងជាពិសេសទៀតនោះអ្នកនាងខ័នសុខីបានបញ្ជាក់ថាអ្នកម្ដាយរបស់ខ្លួនហ្នឹងឯងគឺស្រឡាញ់កូនស្រីហ្នឹងណាស្រឡាញ់ចៅ ដ o ជ្នេះឃើញកូននៅមន្ទីរឯងទឹកដីនៃប្រទេសគេគាត់ជាទៅទូចចង់ទៅជាយូមកហើយប៉ុន្តែគ្មានឱកាសក៏ដូចជាมันបានទៅហើយពេលនេះផងដែរគឺជាតំណែងល្អបំផុតសម្រាប់គ្រូសាត្រគងខាត់ប្រុសបានបំពេញបំណងម្ដាយរបស់ខ្លួនដែលម្ដាយរបស់ខ្លួនអាចទៅរស់នៅสหរដ្ឋអាមេរិកបានជាមួយនឹងកូនស្រីសំណពាររបស់គាត់ជាពិសេសទៀតនាងខានសុខីបានបន្ទថាចាននាងនឹករលឹកម្ដាយស្រឡាញ់ម្ដាយ ប៉ុន្តែនេះគឺជាក្តីបំណងរបស់ម្ដាយមិនអោយខកពេលលើឪពុកទៀតទេដូច្នេះត្រូវតែបំពេញបំណងម្ដាយឲ្យម្ដាយរបស់ខ្លួនបានទៅរស់នៅសហរដ្ឋអាមេរិកជុំកូនជាទីស្រឡាញ់របស់គាត់និងចៅគាត់ប្រសគាត់ស្រឡាញ់កូនស្រីគាត់ម្នាក់នឹងខ្លាំងណាស់ដូច្នេះគាត់បានបំពេញបំណងខ្លួនគាត់ហើយដែលគាត់បានចាអាចចេញទៅរស់នៅឯប្រទេសអាមេរិកជាមួយកូនស្រីទី5របស់គាត់ ជាពិសេសការអបអសាតោក្នុងក្រុមគ្រូសានោះឃើញថាក៏ក្រោកតែម្ដងដោយអ្នកនាងខាត់សុខីមបានរៀបចំចាការច្រៀងរំឆៃយ៉ាំផ្អើលពេញនឹងធ្វើឲ្យគ្រប់គ្នាឃើញហើយពិតជារំភើបចំនួនគ្រូសារបស់អ្នកនាងខាត់សុខីមជាខ្លាំងចាដូច្នេះអ្នកតបព័ត៌មានទៀងតឹងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹង Channel យើងខ្ញុំសូមអរគុណនិងសូមគ្របលា